ចាសសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងសូមស្វាគមន៍មកកាន់កម្មវិធី AVI Voice សប្ដាហ៍ទី28ប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងគោលនយោបាយរបស់ជប៉ុនចំពោះប្រទេសអាស៊ាននិងក៏ដូចជាប្រទេសមេគង្គនៅក្រោមរដ្ឋបាលរបស់លោកនាយករដ្ឋមន្ត្រីថ្មីរបស់ជប៉ុនគឺលោក Suga Yoshihide ហើយវាគ្មិនកិត្តិយសរបស់យើងនៅក្នុងថ្ងៃនេះគឺលោកបណ្ឌិតឈៀងវណ្ណរិទ្ធប្រធានវិទ្យាស្ថានចក្ខុវិស័យអាស៊ីឬ AVI ចាសសូមជម្រាបសួរលោកបណ្ឌិតឈៀងវណ្ណរិទ្ធបាទជម្រាបសួរបាទលោកបណ្ឌិតកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2020កន្លងទៅនេះអតីតនាយករដ្ឋមន្ត្រីជប៉ុនគឺលោកស៊ិនហ្សូអាបេបានប្រកាសលាលែងចេញពីតំណែងដោយមូលហេតុពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពរបស់លោកផ្ទាល់ក្រោយមកយើងឃើញថាលោក Suga Yoshihide ត្រូវបានតែងតាំងទៅជានាយករដ្ឋមន្ត្រីជំនួសវិញ លោកបណ្ឌិតតើតើលោកនាយករដ្ឋមន្ត្រីស៊ូហ្គានេះជានរណាហើយគាត់មានគុណសម្បត្តិក៏ដូចជាលក្ខណៈពិសេសអ្វីខ្លះដែលអាចធ្វើឲ្យគាត់ទទួលបាននូវសម្លេងភាគច្រើនពីសមាជិកនៃគណៈបកប្រជាធិបតេយ្យសេរីឬ Liberal Democratic Party ឬក៏ LDP របស់ជប៉ុនដែរលោកបណ្ឌិតលោក Suga Yoshihide គឺជា អ្នកនយោបាយជប៉ុនដែលមកពីគ្រួសារកសិករឪពុករបស់គាត់នឹងធ្លាប់តែចិញ្ចាស្ត្រូប៊េរីហើយម្ដាយគឺជាគ្រូបរៀនអញ្ចឹងនេះដូចជាលើកទី1ហើយនិយាយចំទៅដែលក្នុងថ្នាក់ដឹកនាំកម្ពូលឥឡូវជានាយករដ្ឋមន្ត្រីនឹងគឺគាត់មានប្រវត្តិចេញមកពីគ្រួសារធម្មតាគ្រួសារកសិករពីព្រោះថាភាគច្រើនថ្នាក់ដឹកនាំនៃគណៈបក LDP នឹងគឺចេញមកពីតកូលអ្នកនយោបាយខ្ពស់ខ្ពស់ឬក៏មានវណ្ណៈខ្ពស់ខ្ពស់នៅក្នុងសង្គមជប៉ុននឹងលោកគឺជានាយករដ្ឋមន្ត្រីដែលបានតែងតាំងឡើងបន្ទាប់ពីលោក Shinzo Abe ចុះចេញពីតំណែងនៅខែ9ឆ្នាំ2020 ហើយនិយាយចំទៅនេះគឺជាការបោះឆ្នោតនៅក្នុងបកទេដើម្បីជ្រើសរើសលោកធ្វើជាយុរ៉ុនតៃចំនួនហ្នឹងហើយជាឃើញថានៅក្នុងគណៈបក LDP ហ្នឹងគឺមាន faction គឺមានពួកមួយចំនួននៅក្នុង LDP ហ្នឹងដែរហើយប្រគល់ប្រជែងគ្នាដែរក៏ប៉ុន្តែលោក Suga ហ្នឹងទទួលការជឿទុកចិត្តហើយនិងការគាំទ្រពីលោក Shinzo Abe ដែលមានសម្លេងភាគច្រើននៅក្នុងគណៈបក LDP ហ្នឹងបោះឆ្នោត ចឹងនេះគឺជាកត្តារបស់លោក Shinzo Abe អតីតនាយករដ្ឋមន្ត្រីដែលជាកត្តាសំខាន់នៅក្នុងការធ្វើឲ្យលោក Suga នឹងជាប់ឆ្នោតនៅក្នុងការបោះឆ្នោតផ្ទៃក្នុងរបស់ បក LDP នឹងបាទ ចាសលោកបណ្ឌិតតើតានយោបាយការបរទេសរបស់លោកនាយករដ្ឋមន្ត្រី Suga និងនយោបាយការបរទេសរបស់អតីតនាយករដ្ឋមន្ត្រីលោក Shinzo Abe មានភាពខុសគ្នាដែរឬទេហើយបើខុសគ្នាវាខុសគ្នាត្រង់ចំណុចណាដែរ យើងឃើញថានយោបាយការបរទេសរបស់លោក Suga គឺជាការបន្តនៅគោលនយោបាយការបរទេសរបស់លោក Shinzo Abe ជាពិសេសទាក់ទងនឹងយុទ្ធសាស្ត្រ Free and Open Indo-Pacific គឺតំបន់ Indo-Pacific ដែលបើកចំហនឹងសេរីគឺជាគោលនយោបាយបន្តពីលោក Shinzo Abe នឹងបាទហើយលោក Suga នេះបើយើងមើល portfolio របស់គាត់ប្រវត្តិការងាររបស់គាត់នឹងភាគច្រើនគឺទាក់ទងនឹងបញ្ហាផ្ទៃក្នុងជាបញ្ហាការបរទេសហើយគាត់ធ្លាប់មានបទពិសោធន៍ទាក់ទងទៅនឹងបញ្ហាដោះស្រាយនៅ military base មូលដ្ឋានទ័ពរបស់អាមេរិកនៅអូគីណាវាអញ្ចឹងគាត់ធ្លាប់មានបទពិសោធន៍នឹងច្រើនហើយបទពិសោធន៍គាត់នៅខាងក្រៅគឺមានកម្រិតអញ្ចឹងទេបានន័យថាក្នុងរដ្ឋបាលរបស់លោកក្នុងរយៈពេលជាងមួយឆ្នាំកន្លងមកនេះគឺនៅបន្តអនុវត្តនៅគោលនយោបាយលោក Shinzo Abe គឺអត់មានអីប្រែប្រួលទេបាទ ជប៉ុននៅក្រោមរដ្ឋបាលរបស់លោកនាយករដ្ឋមន្ត្រី Suga បច្ចុប្បន្នគឺបានចូលរួមក៏ដូចជាដើរតួនាទីយ៉ាងសំខាន់នៅក្នុងកិច្ចសហប្រតិបត្តិការពហុភាគីនិយមជាមួយនឹងបច្ចាំមុខលោកជា G7 Indo-Pacific ដែលសេរីនឹងបើកចំហឬក៏ Free and Open Indo-Pacific និងកិច្ចសន្តិសុខចតុភាគីឬក៏យើងហៅថា Quad ជាដើមដែលកិច្ចសហប្រតិបត្តិការទាំងនោះកំពុងដាក់សម្ពាធភូមិសាស្ត្រនយោបាយខ្លាំងមកបណ្ដាប្រទេសអាស៊ានក៏ដូចជាប្រទេសមេគង្គ តាមទស្សនៈរបស់លោកផ្ទាល់តើតើអាចទេដែលជប៉ុននឹងអនុវត្តគោលនយោបាយការបរទេសរបស់ខ្លួនមកបណ្ដាប្រទេសអាស៊ានឬក៏មេគង្គដូចអ្វីដែលបច្ចុប្បន្នលោកបាននឹងកំពុងតែធ្វើដែរ យើងត្រូវយល់ថាជប៉ុនគឺមានភាពឯករាជ្យរបស់ខ្លួនក្នុងការតាក់តែងក៏ដូចជាការអនុវត្តគោលនយោបាយការបរទេសជាពិសេសមកតំបន់អាស៊ីអាគ្នេយ៍ ឬក៏អាស៊ានយ៉ាងនេះហើយក៏ឡងទៅនេះយើងឃើញថាជប៉ុនគឺជាអ្នកផ្ដួចផ្ដើម Free Open Indo-Pacific ហ្នឹងគឺជប៉ុនជាអ្នកផ្ដួចផ្ដើមមុនគេហើយក្រោមរដ្ឋបាលរបស់លោក Shinzo Abe បន្ទាប់មកឃើញបណ្ដាប្រទេសមួយចំនួនទៀតដូចជាឥណ្ឌា
សហរដ្ឋអាមេរិកអូស្ត្រាលីឥឡូវនឹងមានសហគមន៍អឺរ៉ុបនឹងជាដើមបានយកនៅពាក្យថា Free and Open Indo-Pacific Strategy នឹងធ្វើជាគោលនយោបាយការបរទេសអញ្ចឹងដើមចមកំណើតនៃ Free and Open Indo-Pacific នឹងគឺចេញមកពីប្រទេសជប៉ុននឹងហើយគឺលោកយូរ៉ាំត្រីស៊ីនសូអាបេក្នុងបំណងនៃការបង្រឹងទំនាក់ទំនងជប៉ុនក្នុងការផ្សារភ្ជាប់សមុទ្រពីរគឺសមុទ្រប៉ាស៊ីហ្វិកហើយនិងសមុទ្រឥណ្ឌាហើយជប៉ុននឹងគឺចង់ឲ្យឥណ្ឌាមានតួនាទីសំខាន់នៅក្នុងតំបន់យើងនេះពីព្រោះថាឥណ្ឌាគឺជាប្រទេសប្រជាធិបតេយ្យធំជាងគេក្នុងពិភពលោកអញ្ចឹងទេគុណតម្លៃរួមរវាងជប៉ុននិងឥណ្ឌាក្នុងការជំរុញនៅលទ្ធិប្រជាធិបតេយ្យហ្នឹងគឺជាបញ្ហាសំខាន់មួយបញ្ហាសំខាន់ទី2ទាក់ទងទៅនឹងសេដ្ឋកិច្ចនឹងតែម្ដងគឺធ្វើយ៉ាងណាផ្សារភ្ជាប់សេដ្ឋកិច្ចក្នុងតំបន់ហើយជប៉ុនគឺចង់ធ្វើសហរដ្ឋកម្មបន្ថែមទៀតជាមួយនឹងតំបន់អាស៊ានក៏ដូចជាតំបន់ Indo-Pacific ហ្នឹងទី3គឺកត្តាភូមិសាស្ត្រនយោបាយជាពិសេសគឺការរីកឡើងនៅឥទ្ធិពលវត្តមានរបស់ចិននៅក្នុងតំបន់នេះអញ្ចឹងទេការរួមគ្នារវាងបណ្ដាប្រទេសដែលមានប្រព័ន្ធនយោបាយប្រហាក់ប្រហែលគ្នាស្រដៀងគ្នានឹងដែលមានជប៉ុនមានឥណ្ឌាមានអូស្ត្រាលីនិងអាមេរិកហ្នឹងក៏បានចងជាប្រព័ន្ធមួយដើម្បីជំរុញនៅការសហការគ្នាដើម្បីជាការឆ្លើយតបទៅនឹងការកើនឡើងនៃឥទ្ធិពលចិននៅក្នុងតំបន់ហ្នឹងដែរក៏ប៉ុន្តែពិតហើយចំពោះជប៉ុនក្នុងយន្តការខ្វាត់ចតុភិគីនេះក៏មានគោលបំណងសំខាន់ដែរគឺការជំរុញផ្នែកសេដ្ឋកិច្ចពីព្រោះថាសេដ្ឋកិច្ចជប៉ុនគឺมันអាចផ្ដាច់ចេញពីសេដ្ឋកិច្ចនៅក្នុងតំបន់ហ្នឹងទេនឹងគឺជាហេតុផលសំខាន់មួយទៀតក្នុងយុទ្ធសាស្ត្រ Free and Open Indo-Pacific របស់ជប៉ុននឹងបាទចា៎ជប៉ុនសប្តាហ៍ថ្ងៃកំពុងធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងអាស៊ានក៏ដូចជាប្រទេសមេគង្គនៅក្រោមក្របខ័ណ្ឌចំនួន2ដែលរួមមានអាស៊ានជប៉ុននិងកិច្ចសហប្រតិបត្តិការមេគង្គជប៉ុនតើតើគោលនយោបាយរបស់ជប៉ុននៅក្នុងក្របខ័ណ្ឌទាំងពីរនេះមានភាពខុសគ្នាដែរឬទេលោកបណ្ឌិតយើងឃើញថាជប៉ុនគឺជាតួអង្គមួយដ៏សំខាន់ក្នុងក្របខ័ណ្ឌអាស៊ានជាពិសេសទៅលើផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគនឹងជាដើមហើយកន្លងទៅនេះប្រទេសជប៉ុនបានជំរុញខ្លាំងទាក់ទងនឹងការធ្វើសេរីភូពាណិជ្ជកម្មក៏ដូចជាការជំរុញនៅពាណិជ្ជកម្មនៅក្នុងតំបន់នឹងដែរនៅក្នុងក្របខ័ណ្ឌ RCEP Regional Comprehensive Economic Partnership កិច្ចព្រមព្រៀងគ្រប់ជ្រុងជ្រោយពាណិជ្ជកម្មសេរីតំបន់នោះគឺជប៉ុនបានដើរតួនាទីសំខាន់នៅក្នុងការជំរុញនៅក្នុងការចរចានឹងហើយជប៉ុនក៏បានដើរតួនាទីសំខាន់នៅក្នុង Comprehensive Progressive Trans-Pacific Partnership នឹងដែរ CPTPP នឹងក្រោយពីសហរដ្ឋអាមេរិកដកខ្លួនចេញពី TPP នឹងគឺជប៉ុនបានដើរតួនាទីជាអ្នកដឹកនាំក្នុងការចរចាអញ្ចឹងនឹងគឺជាគោលនយោបាយពាណិជ្ជកម្មគោលនយោបាយសេដ្ឋកិច្ចការបរទេសរបស់ជប៉ុនគឺមានភាពសកម្មដើម្បីជំរុញស្មារតកម្មអាស៊ានក៏បានផលប្រយោជន៍ពីគោលនយោបាយបើកចំហជំរុញពាណិជ្ជកម្មសេរីរបស់ជប៉ុននឹងដែរហើយបើយើងក៏លើកមកផ្នែកវិនិយោគយើងឃើញថាវិនិយោគរបស់ជប៉ុននៅក្នុងតំបន់ហ្នឹងក៏មានសារៈសំខាន់ដែរហើយគុណភាពវិនិយោគជប៉ុនហ្នឹងមានកម្រិតខ្ពស់ជាពិសេសក្នុងការផ្ទេរនៅលើថាចំណេះដឹងក៏ដូចជាបច្ចេកវិទ្យាពីក្រុមហ៊ុនជប៉ុនមកដល់ក្រុមហ៊ុននៅក្នុងតំបន់ហើយផ្សារភ្ជាប់នៅក្រុមហ៊ុនតំបន់ហ្នឹងទៅក្នុងខ្សែចង្វាក់ផលិតកម្មដែលភ្ជាប់ជាមួយជប៉ុននឹងចេះនឹងគឺជាផលប្រយោជន៍រួមតកតងនឹងការធ្វើសមរណកម្មសេដ្ឋកិច្ចរវាងជប៉ុននិងអាស៊ាននឹងហើយបើយើងក៏លើកមកមេគង្គនេះគឺជប៉ុនឲ្យសារៈសំខាន់ច្រើនជាងគេហើយជប៉ុនគឺជាប្រទេសទី1ហើយដែលមានគេថាមេគង្គជប៉ុនសាប់មីតនឹងបន្ទាប់ពីមានកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសមកយើងឃើញថាឈានទៅដល់ថ្នាក់កំពូលអញ្ចឹងបានន័យថាជប៉ុនឲ្យតម្លៃមកលើតំបន់មេគង្គយើងនឹងមុនគេតែម្ដងនិយាយចំទៅអញ្ចឹងតួនាទីរបស់ជប៉ុននៅក្នុងតំបន់មេគង្គហ្នឹងគឺការផ្សារភ្ជាប់ហេដ្ឋារចនាសម្ព័ន្ធក៏ដូចជាការផ្សារភ្ជាប់នៅតំបន់សេដ្ឋកិច្ចហៅថារបៀងសេដ្ឋកិច្ច East West ភ្ជាប់ពីខាងកើតទៅខាងលិចនៅក្នុងតំបន់មេគង្គហ្នឹងហើយភ្ជាប់ទៅដល់ប្រទេសឥណ្ឌាគឺការផ្សារភ្ជាប់ពីមេគង្គទៅឥណ្ឌាអញ្ចឹងអាហ្នឹងគឺជាតួនាទីសំខាន់របស់ជប៉ុនដែរក្នុងការជំរុញនៅរបៀងសេដ្ឋកិច្ចនៅក្នុងតំបន់មេគង្គហ្នឹងបាទចាប់អារម្មណ៍ទៅលើការប្រកួតប្រជែងភូមិសាស្ត្រនយោបាយរវាងសហរដ្ឋអាមេរិកនិងចិនវិញម្ដងយើងឃើញថាកម្ពុជាក៏ទទួលបាននៅសម្ពាធមិនស្ទើរដែរនៅក្នុងការប្រកួតប្រជែងនេះដែលធ្វើឲ្យប៉ះពាល់ខ្លះទៅដល់ទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកចំពោះលោកបណ្ឌិតផ្ទាល់តើលោកបណ្ឌិតយល់ឃើញយ៉ាងដូចម្ដេចចំពោះទួលនេតិរបស់ជប៉ុននៅក្នុងទំនាក់ទំនងកម្ពុជាអាមេរិកនេះថាតើអាចទេប្រសិនបើមានការជ្រោមជ្រែងពីមិត្តជប៉ុនទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកអាចនឹងមានភាពល្អប្រសើរជាងនេះ
ពិតហើយជប៉ុនចង់ឲ្យប្រទេសកម្ពុជាយើងមានមិត្តច្រើនហើយទំនាក់ទំនងកម្ពុជាជាមួយអាមេរិកបើមានភាពល្អប្រសើរក៏ផ្ដល់ផលប្រយោជន៍ទៅដល់ជប៉ុនដែរទូអង្គជប៉ុននឹងសំខាន់ក្នុងការជួយជាស្ពាននៃការជឿទុកចិត្តគ្នារវាងកម្ពុជានិងសហរដ្ឋអាមេរិកជាពិសេសទាក់ទងនឹងបញ្ហារសើបមួយចំនួនដូចជាបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនឹងជាដើមយើងឃើញថាជប៉ុនគឺខំប្រឹងស្វែងយល់ពីកម្ពុជាហើយក៏ខំប្រឹងពន្យល់ដល់សហរដ្ឋអាមេរិកនិងប្រទេសលោកខាងលិចដើម្បីយល់បន្ថែមទាក់ទងនឹងស្ថានភាពនយោបាយក៏ដូចជាសិទ្ធិមនុស្សហើយនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដែរអញ្ចឹងអានេះគឺជាទូនីតិមួយសំខាន់ដែរដែលជប៉ុនកន្លងទៅនេះជួយផ្សារភ្ជាប់ទំនាក់ទំនងកម្ពុជាជាមួយនឹងលោកខាងលិចនឹងដែរពីព្រោះថាការយល់ឃើញពីជប៉ុនទាក់ទងបញ្ហាសិទ្ធិមនុស្សហើយនឹងបញ្ហាលទ្ធិប្រជាធិបតេយ្យនឹងគឺមានការខុសគ្នាជាមួយនឹងសហរដ្ឋអាមេរិកហើយនឹងសហគមន៍អឺរ៉ុបដែរពីព្រោះថាចង់មិនចង់ជប៉ុនជាប្រទេសមួយនៅក្នុងអាស៊ីហើយយល់ពីវប្បធម៌យល់ពីសង្គមហើយនិងប្រវត្តិសាស្ត្ររបស់អាស៊ីហើយនឹងថាលទ្ធិប្រជាធិបតេយ្យបែបអាស៊ីអញ្ចឹងទេតួអង្គជប៉ុនគឺជាតួអង្គមួយសំខាន់នៅក្នុងបញ្ហានេះណាប្រសិនបើជប៉ុនដើរតួនាទីសំខាន់មែននោះតែបច្ចុប្បន្នការបដិញ្ញាចិត្តរបស់ជប៉ុននៅក្នុងការជួយធ្វើឲ្យប្រសើរឡើងវិញនៅទំនាក់ទំនងរវាងកម្ពុជាអាមេរិកនេះវាស្ថិតនៅក្នុងកម្រិតណាដែរហើយកម្ពុជាគួរតែមានអ្វីនៅក្នុងដៃដើម្បីអាចជួយជំរុញឲ្យជប៉ុនដើរតួនាទីជាស្ពានសម្របសម្រួលទំនាក់ទំនងរវាងប្រទេសកម្ពុជានិងអាមេរិកដែរលោកបណ្ឌិតយើងឃើញថាជប៉ុនគឺឲ្យតម្លៃខ្ពស់មកតំបន់អាស៊ីអាគ្នេយ៍យើងនេះដោយសារតែជោគវាសនាសេដ្ឋកិច្ចឬក៏សន្តិសុខរបស់ជប៉ុននឹងគឺផ្សារភ្ជាប់ខ្លាំងកាន់តែខ្លាំងឡើងជាមួយនឹងបណ្ដាប្រទេសនៅក្នុងតំបន់ជប៉ុនយកចិត្តទុកដាក់ហើយនឹងបន្តជំរុញនៅវត្តមានក៏ដូចជាទួលនីតិរបស់ខ្លួននៅក្នុងតំបន់យើងនេះហើយនៅក្នុងបរិបទនៃការប្រកួតប្រជែងរវាងប្រទេសចិននិងសហរដ្ឋអាមេរិកនៅក្នុងតំបន់នឹងក៏ជប៉ុនខំជួយធ្វើយ៉ាងណាឲ្យវាមានថាស្ថិរភាពនឹងដែរកុំឲ្យឈានទៅរកវិបត្តិឬក៏សង្គ្រាមណាមួយនៅពេលអនាគតអញ្ចឹងទួលនីតិជប៉ុននៅក្នុងតំបន់នឹងសំខាន់ហើយតាក់ទងទៅនឹងកម្ពុជាបញ្ហាកម្ពុជាខ្ញុំគិតថាជប៉ុននៅតែបន្តនៅទួលនីតិសំខាន់របស់ខ្លួនទាំងផ្នែកសេដ្ឋកិច្ចការអភិវឌ្ឍធនធានមនុស្សការពារបរិស្ថានក៏ដូចជាការជំរុញនៅលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជានឹងដែរហើយយើងឃើញថាកន្លងទៅនេះជប៉ុនគឺដើរតួនាទីយ៉ាងសំខាន់នៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធទាំងរឹងទាំងទន់ហើយទុនកាន់តែសំខាន់ឡើងហេដ្ឋារចនាសម្ព័ន្ធទុននឹងគឺកាន់តែសំខាន់ចឹងទេទៅអនាគតទៅប្រហែលជាជប៉ុននឹងវិនិយោគជួយបន្ថែមតាក់ទងនឹងការពង្រឹងនៅហេដ្ឋារចនាសម្ព័ន្ធទុនជាពិសេសការពង្រឹងនៅសមត្ថភាពស្ថាប័នអភិបាលកិច្ចធនធានមនុស្សបច្ចេកវិទ្យានឹងជាដើមដូច្នេះនេះគឺជាបរិបទកូវីដទៅទៀតចឹងការជួយរបស់ជប៉ុននៅក្នុងការស្ដារសេដ្ឋកិច្ចរបស់កម្ពុជាក្នុងបរិបទកូវីដនិងក្រោយកូវីដជាពិសេសការជំរុញផ្នែកធនធានមនុស្សហើយនិងផ្នែកបច្ចេកវិទ្យាគឺជាកត្តាមួយសំខាន់ហើយជប៉ុនគឺមានហេដ្ឋារចនាសម្ព័ន្ធផ្នែកបច្ចេកវិទ្យានិងការអភិវឌ្ឍធនធានមនុស្សនឹងបាទចាសសូមអរគុណលោកបណ្ឌិតប្រិយមិត្តអ្នកស្ដាប់ជាទីគោរពកម្មវិធី AVI Voice របស់យើងនៅក្នុងសប្ដាហ៍នេះបានឈានមកដល់ទីបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់លោកបណ្ឌិតឈៀងវណ្ណរិទ្ធដែលបានចូលរួមនៅក្នុងកម្មវិធីយើងថ្ងៃនេះចាសសូមអរគុណនិងសូមគោរពជម្រាបលាជួបគ្នាម្ដងទៀតនៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយ